ស្ថាប័នជំនាញនិងផ្នែកពពន់ប្រឹងប្រែងទប់ស្កាត់ការនាំចូលជ្រូកពីក្រៅប្រទេសដែលគ្មានច្បាប់អនុញ្ញាតសិប្បកម្មសាប៊ូសិទ្ធិធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ ក្រុមខ្មែរសាប៊ូខ្មែរ Facebook page កូនខ្មែរសាប៊ូខ្មែរ